អតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរាំងស៊ីអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសនាំគ្នាទូរស័ព្ទទៅប្រាប់សាច់ញាតិនៅឯប្រទេសកម្ពុជាកុំឲ្យនាំគ្នាទៅបោះឆ្នោតព្រោះគ្មានបកប្រឆាំងចូលរួមបើទោះបីជាមន្ត្រីរបបលោកហ៊ុនសែនព្រមានចាត់វិធានការរឹបអូសទ្រព្យសម្បត្តិអ្នកហ៊ានធ្វើដូច្នេះក៏ដោយថ្លែងនៅចំពោះមុខអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅក្នុងឯវេទិកាសាធារណៈស្ដីពីដំណើរការបោះឆ្នោតនៅប្រទេសកម្ពុជាកាលពីថ្ងៃទី20ខែឧសភាម្សិលមិញនេះនៅក្នុងទីក្រុង Vancouver នៅឯប្រទេសកាណាដាឯណោះលោកសំរងស៊ីបានអះអាងថាការបោះឆ្នោតនៅក្នុងស្ថានភាពបែបនេះគ្មាននៃអ្វីទាំងអស់ព្រោះលទ្ធផលនរណាក៏ដឹងជាមុនរួចស្រេចទៅហើយថាគណៈបកប្រជាជនកម្ពុជារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងឈ្នះយ៉ាងតិច 99% ដែរព្រោះគ្មានគូប្រកួតអ្នកមិនទៅបោះឆ្នោតច្រើនជាងអ្នកទៅបោះឆ្នោតសំគ្រោះជាតិឈ្នះហើយបងប្អូនចាំការប្រកួតប្រជែងនេះមិនមែនតាមរយៈសន្លឹកឆ្នោតយកទៅញាត់ក្នុងហឹកឆ្នោតទេការប្រកួតប្រជែងនេះចាំមើលអ្នកណាគ្រប់គ្រងគណៈបកសំគ្រោះជាតិអត់ទៅបោះឆ្នោតអ្នកណាគ្រប់គ្រងហ៊ុនសែនទៅបោះឆ្នោតដល់ចាំមើលណាឈ្នះខ្ញុំជឿថាប្រជារាស្ត្រខ្មែរអត់ទៅបោះឆ្នោតទេបោះឆ្នោតណាមិនទីមិនអោយយើងចូលរួមយើងឲ្យយើងប្រគួនទៅបោះឆ្នោតធ្វើអីបាទក៏ប៉ុន្តែសារអំពាវនាវរបស់លោកសំរងស៊ីនិងមន្ត្រីគណៈបកសង្គ្រោះជាតិដតីទៀតដែលសុំឲ្យប្រជាពលរដ្ឋកុំទៅបោះឆ្នោតបែបនេះរងការគំរាមនិងព្រមានចាត់វិធានការផ្លូវច្បាប់ពីមន្ត្រីរបបលោកហ៊ុនសែនអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របាននិយាយថាក្រសួងមហាផ្ទៃនឹងប្តឹងអ្នកឃោសនាមិនឲ្យប្រតិបោះឆ្នោតទៅតុលាការដើម្បីរឹបអូសទ្រព្យសម្បត្តិជនទាំងនោះលោកថាមូលហេតុដែលប្តឹងរឹបអូសទ្រព្យសម្បត្តិបែបនេះក៏ព្រោះតែអ្នកដែលធ្វើសកម្មភាពទាំងនេះគឺកំពុងតែនៅក្រៅប្រទេសប្រធានការិយាល័យមេធាវីក្រមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿននិយាយថាការព្រមានប្តឹងបែបនេះមិនដឹងថាអ្នកនាំពាក្យក្រសួងមហាផ្ទៃសំអាងទៅលើភ័ស្តុតាងអ្វីខ្លះនោះទេក៏ប៉ុន្តែលោកយល់ថាបើទ្រព្យសម្បត្តិរបស់អ្នកអំពាវនាវមិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនោះមិនមែនបានមកដោយខុសច្បាប់គឺគ្មានអាចរឹបអូសបាននោះឡើយបាទរបបលោកហ៊ុនសែនបានធ្វើច្បាប់ដាក់ទោសលើជនណាដែលហាមឃាត់មិនឲ្យពលរដ្ឋបោះឆ្នោតនៅក្នុងនោះក៏មានមាត្រា142និង148នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលចែងថាជនទាំងឡាយណាដែលបានប្រព្រឹត្តទង្វើខាងលើនឹងត្រូវពិន័យជាប្រាក់ពី10លានរៀលទៅដល់20លានរៀលដោយកោះចោបបាទនឹងមិនទាន់គិតដល់ទោសប្រមទានផ្សេងទៀតផងអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងឯណោះវិញឲ្យអាស៊ីសេរីដឹងថារបបលោកហ៊ុនសែនបានយកប្រព័ន្ធតុលាការមកបង្ក្រាបលើបកប្រឆាំងនេះពេលកន្លងមកលោកថាលោកមិនព្រួយបារម្ភចំពោះការព្រមានរឹបអូសទ្រព្យសម្បត្តិដោយសារការអំពាវនាវមិនឲ្យប្រវត្តិទៅបោះឆ្នោតនោះទេអនុប្រធានគណៈបកប្រឆាំងដែលកំពុងតែនិរទេសខ្លួននៅក្រៅប្រទេសរូបនេះបានបន្តទៀតថាវិធានការរឹបអូសទ្រព្យសម្បត្តិដែលរបបលោកហ៊ុនសែនព្រមាននៅពេលនេះគឺមិនខុសគ្នាទៅនឹងរបបប៉ុលពតនោះទេចំណែកឯមន្ត្រីអ្នកអង្កេតជាន់ខ្ពស់នៃអង្គការ Conference លោកកនសវាងបានស្នើឲ្យអ្នកអនុវត្តច្បាប់ត្រូវតែបកស្រាយឲ្យបានច្បាស់លាស់ថាតើអ្វីជាការរារាំងពលរដ្ឋមិនឲ្យទៅបោះឆ្នោតហើយអ្វីទៅដែលជាការសម្ដែងមតិចំពោះការព្រមានប្តឹងលើសពីច្បាប់ចែងដូច្នេះអ្នកធ្វើការងារតាក់ទងទៅនឹងផ្នែកបោះឆ្នោតរូបនេះយល់ថានេះគឺគ្រាន់តែជាការព្រមានតាមអារម្មណ៍ដោយមិនបានអនុវត្តត្រឹមត្រូវតាមនីតិវិធីតែប៉ុណ្ណោះបាទលោកនាងជាទីមេត្រីជុំវិញការបោះឆ្នោតដែលគ្មានគណៈបកសង្គ្រោះជាតិចូលរួមនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជោបអែននោះនៅថ្ងៃច័ន្ទទី21ខែឧសភានេះបានទទួលស្គាល់គណៈបកនយោបាយចំនួន16ហើយនៅក្នុងចំណោមគណៈបកនយោបាយចំនួន20ដែលបានចុះបញ្ជីនៅកោជោបអ្នកនាំពាក្យកោជោបលោកហងពុទ្ធាឲ្យប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនដឹងនៅថ្ងៃទី25នៅថ្ងៃទី21ខែឧសភានេះថាគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចគឺជាគណៈបកទី16ដែលកោជោបបានទទួលស្គាល់ចុះបញ្ជីជាផ្លូវការចំណែកឯគណៈបក4ទៀតដែលមិនទាន់បានបំពេញឯកសារគ្រប់លក្ខណៈនោះកោជោបទុកពេលចំនួន5ថ្ងៃបន្តទៅទៀតសម្រាប់ស្នើសុំបំពេញបែបបទឯកសារឲ្យផុតកំណត់នៅថ្ងៃនៅ5ថ្ងៃនេះទៅគឺកោជោបនឹងបដិសេធសុំចុះបញ្ជីគណៈបកទាំង4នេះហើយគណៈបកទាំង4ដែលគណៈកោជោបមិនទាន់ទទួលស្គាល់នៅឡើយរួមមានគណៈបកឆន្ទៈខ្មែរគណៈបករស្មីខេមរាគណៈបកខ្មែរសាធារណរដ្ឋនិងគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជាលោកហំពធាបន្ថែមថាក្រោយពីកោជោបបដិសេធមិនចុះបញ្ជីគណៈបកទាំង4ក៏មានពេល5ថ្ងៃដើម្បីប្តឹងទៅក្រមប្រឹក្សាធម្មនុញ្ញហើយក្រមប្រឹក្សាធម្មនុញ្ញនឹងដោះស្រាយបណ្ដឹងនេះក្នុងរយៈពេល10ថ្ងៃនៅថ្ងៃទី21ខែឧសភាដដែលនេះកោជោបក៏បានចេញសេចក្តីប្រកាសព័ត៌មានស្តីពីទួលនីតិ
ភារកិច្ចរបស់អ្នកសង្កេតការជាតិនិងអន្តរជាតិដែលកំណត់វិធានសំខាន់សំខាន់ឲ្យអង្គការក្រៅរដ្ឋាភិបាលសមាគមនិងអ្នកសង្កេតការបោះឆ្នោតអនុវត្តនៅក្នុងការបំពេញភារកិច្ចរបស់ខ្លួនប្រកបដោយក្រមសីលធម៌ជំហរអព្យាក្រឹតមិនលំអៀងដើម្បីធានាឲ្យកិច្ចការសង្កេតការបោះឆ្នោតធ្វើឡើងដោយសុចរិតភាពនិងតម្លាភាពក្រសួងការបរទេសអាមេរិកឯណោះកាលពីថ្ងៃទី17ខែឧសភាបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងដោយកោជបបិទបញ្ចប់ការចុះបញ្ជីឈ្មោះគណៈបកនយោបាយដោយគ្មានឈ្មោះគណៈបកសង្គ្រោះជាតិសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកអ្នកស្រី Heather Nauert សង្កត់ធ្ងន់ថាការសម្រេចចិត្តនេះបានរារាំងប្រជាពលរដ្ឋកម្ពុជាដែលជាអ្នកបោះឆ្នោតរាប់លាននាក់មិនអនុញ្ញាតឲ្យពួកគេអនុវត្តសិទ្ធិនៅក្នុងការបោះឆ្នោតតាមបែបប្រជាធិបតេយ្យដល់បេក្ខជនដែលពួកគាត់គ្រប់គ្រងហើយបាននាំឲ្យមានចំណោទជំវិញបញ្ហាសុចរិតភាពនៃដំណើរការបោះឆ្នោតនេះក្រសួងការបរទេសអាមេរិកជំរុញឲ្យរបបលោកហ៊ុនសែនត្រូវតែអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិអាចចូលរួមប្រគល់បច្ច័យក្នុងការបោះឆ្នោតនេះឲ្យបាននិងអំពាវនាវឲ្យរបបនេះដោះលែងមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាជាបន្ទាន់និងដោយឥតលក្ខខណ្ឌអ្វីខ្លះដែលត្រូវស្វែងយល់ពីកម្ពុជាកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ីកូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតក្នុងចំណោមប្រជាជនសរុបជិត 3,000 លាននាក់កំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតសេរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបទៅលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពលើបណ្ដាញអ៊ីនធឺណិតបាទលោកអ្នកនាងជាទីមេត្រីជំវិញការចាប់ប្រកាន់របស់តុលាការតាក់ទងជាមួយនឹងការប្រើប្រាស់កំភ្លើងជយឯណោះវិញមេធាវីការពារក្តីឲ្យសមាជិកបណ្ដាញប្រសង់ឯករាជ្យប្រសង់ហនសផានីដែលកំពុងតែជាប់ឃុំក្នុងពន្ធនាគារខេត្តបាត់ដំបងនៅព្រឹកថ្ងៃទី21ខែឧសភានេះបានស្វះស្វែងតាមដានលើបណ្ដឹងអធរស្នើឲ្យតុលាការទម្លាក់ចោលការចាប់ប្រកាន់លើកូនក្តីរបស់ខ្លួនការតាមដានបណ្ដឹងនេះក្រោយពីមេធាវីបានដាក់ពាក្យប្តឹងអធរអស់ជាច្រើនខែមកហើយតែមិនឃើញមានចំណាត់ការពីខាងតុលាការយ៉ាងណានៅឡើយនោះទេប្រធានបណ្ដាញប្រសង់ឯករាជ្យខេត្តបាត់ដំបងប្រជាប្រគុនលុញសុជាបានមានថរដេកានៅថ្ងៃទី21ខែឧសភានេះថាមេធាវីការពារក្តីប្រអងហនសផានីសម្ដែងការសោកស្ដាយយ៉ាងខ្លាំងដែលតុលាការមិនផ្ដល់ដំណឹងអំពីបណ្ដឹងអធរស្នើឲ្យទម្លាក់ការចោទប្រកាន់លើកូនក្តីនោះប្រជាប្រគុនលុញសុជាមានថរដេកាបន្ថែមទៀតថាមេធាវីការពារក្តីបានទៅសាកសួរមន្ត្រីស្រុកដំបងខេត្តបាត់ដំបងលើពាក្យបណ្ដឹងនោះនៅព្រឹកថ្ងៃទី21ខែឧសភានេះក៏ប៉ុន្តែខាងតឡាកាបានប្រាប់មេធាវីថាបណ្ដឹងស្នើសុំអធរនោះបានផ្ញើតាមប្រៃសណីទៅសាលាអធររួចអស់ហើយតឡាកាខេត្តបាត់ដំបងកាលពីខែថ្ងៃទី19ខែធ្នូបាទពេលរសៀលនោះបានប្រកាសផ្ដន់ទោសប្រជាប្រគុនហនសផាននេះដាក់ពន្ធនាគាររយៈពេល2ឆ្នាំក្រោមបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋក៏ប៉ុន្តែសាច់ញាតិនិងបណ្ដាញប្រសង់ឯករាជ្យបានហៅការចោទប្រកាន់នេះថាជារឿងអយុត្តិធម៌ហើយកាលពីខែមករាមេធាវីក៏បានដាក់ពាក្យប្តឹងអធរស្នើឲ្យទម្លាក់ការចោទប្រកាន់ទាំងអស់នេះអាស៊ីសេរីពុំអាចតាក់ទងអ្នកនាំពាក្យសាលាដំបងខេត្តបាត់ដំបងដើម្បីសុំអត្ថាធិប្បាយជុំវិញបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី21ខែឧសភានេះបាទលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធជាមួយនឹងបទល្មើសព្រៃឈើឯណោះវិញគឺបទល្មើសព្រៃឈើគ្រប់រូបភាពទាំងតូចទាំងធំបានដឹកចេញពីដែនជំរកសត្វព្រៃភ្នំណាំលាទៅកាន់ប្រទេសវៀតណាមកំពុងតែកើតមានពេញទំហឹងដោយដឹកតាមរថយន្តដែលសហគមន៍ខុំប៊ូស្រាបានថតយករូបភាពបានរួចផ្ញើសារតាមបណ្ដាញសង្គម Facebook ទៅកាន់ Facebook លោកហ៊ុនសែនបំណងឲ្យជួយទប់ស្កាត់តែគ្មានលទ្ធផលសហគមន៍ថាការពីពេលថ្មីៗនេះក្រុមហ៊ុនវៀតណាមបានបើកទីតាំងអាឈើត្រង់ទ្រីធំនៅក្បែរដែនជំរកសត្វព្រៃភ្នំណាំលាដើម្បីងាយស្រួលអាជ្រាកឈើដឹកជញ្ជូនទៅកាន់ប្រទេសវៀតណាម
ាជីវកម្មឈើជាក្រុមជាក្រុមនេះប្រព្រឹត្តឡើងដោយពលរដ្ឋនៅមូលដ្ឋាននិងឈ្មួញដែលបានកាប់ឈើនិងជញ្ជូនឈើឲ្យអ្នកមានអិទ្ធិពលនៅក្នុងរបបលោកហ៊ុនសែននិងអុកញ៉ាមួយចំនួនដែលស្ថិតនៅក្នុងដែនជំរកសត្វព្រៃភ្នំណាំលៀក្នុងឃុំប៊ូស្រាស្រុកពេជ្រាដាខេត្តមណ្ឌលគិរីសហគមន៍បានលើកឡើងថាឈើគ្រប់ប្រភេទនឹងមានមុខកាត់ចាប់ពី3តឹកឡើងទៅគឺប្រវែងជាង2ម៉ែត្រដល់5ម៉ែត្រត្រូវបានឈ្មួញដឹកតាមរថយន្តទំនើបទៅកាន់ប្រទេសវៀតណាមតាមច្រករបៀងប៉ោះប្រាំង2ក្នុងស្រុកបជ្រដាកាលពីពេលថ្មីៗនេះកាសែតក្នុងស្រុកចុះផ្សាយថាសមត្ថកិច្ចចម្រុះរបស់ខេត្តមណ្ឌលគិរីបានដាក់រនាំងត្រួតពិនិត្យសវត្ថិភាពចរាចរណ៍និងអាវុធជាតិផ្ទុះស្ថិតនៅក្នុងស្រុកកៅសីមាហើយក៏បានឃាត់រថយន្តដឹកឈើខុសច្បាប់របស់ឈ្មួញមួយចំនួនដែលក្រុមដឹកឈើចេញពីដែនជំរកសត្វព្រៃភ្នំណាំលៀទៅកាន់ប្រទេសវៀតណាមនេះនៅគ្រាដែលសមត្ថកិច្ចខេត្តមណ្ឌលគិរីអនុវត្តច្បាប់ឈ្មួញដឹកជញ្ជូនឈើទាំងនោះកំពុងក៏បានបង្ហើបថាពួកគេបានបង់ប្រាក់ឲ្យមន្ត្រីជំនាញគ្រប់ស្ថាប័ននៅឯខេត្តមណ្ឌលគិរីក្នុងមួយខែ25,000 ដុល្លារជាធនធាននឹងការអនុញ្ញាតឲ្យដឹកឈើទៅកាន់ប្រទេសវៀតណាមមន្ត្រីជាន់ខ្ពស់សមាគមអាតហុកលោកប៉ែនប៊ុនណាចាត់ទុកការបាត់បង់ព្រៃឈើគឺជាការទទួលខុសត្រូវរបស់ថ្នាក់ដឹកនាំរបស់រដ្ឋដែលកំពុងតែក្តាប់អំណាចនៅក្នុងដៃប៉ុន្តែបែរជាមិនអាចបង្ក្រាបបាត់ល្មើសព្រៃឈើបានទៅវិញក្រុមសង្គមស៊ីវិលដែលធ្វើការឃ្លាំមើលបរិស្ថានតែងតែរិះគន់លោកហ៊ុនសែននិងមន្ត្រីក្រសួងស្ថាប័នពាក់ព័ន្ធនានានៅក្នុងរបបលោកថាបានប្រមានគ្រប់បែបយ៉ាងរហូតបង្កើតជាគណៈកម្មាធិការពិសេសទៀតផងដើម្បីបង្ហាញពីការខិតខំប្រឹងប្រែងបង្ក្រាបបាត់ល្មើសព្រៃឈើនេះក៏ប៉ុន្តែពួកគេមើលឃើញថាវិធានការកន្លងមកនោះគឺពុំមានប្រសិទ្ធភាពនោះឡើយបាទលោកនាយជទីមេត្រីតាំងពីច្បាប់ប្រមាថព្រះមហាក្សត្របានដាក់ចេញមកបរោះម្នាក់ទៀតហើយបានក្លាយជាជនរងគ្រោះនៅក្នុងនេះគឺត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងបទប្រមាថព្រះមហាក្សត្រនេះឯងការចាប់ខ្លួននេះគឺធ្វើឡើងនៅឯខេត្តសៀមរាបកាលពីថ្ងៃទី20ខែឧសភាម្សិលមិញនេះក្រោយពេលដែលបរោះម្នាក់នេះគ្រាន់តែបានចែកចាយបន្តឬក៏ share នៅរូបភាពអង្គព្រះមហាក្សត្រមានបង្កប់នៃប្រមាថបច្ចេសដារបស់ព្រះអង្គតាមរយៈគេកណនី Facebook មួយឈ្មោះថាបានសំភីចុះកាលបរិច្ឆេទថ្ងៃទី13ខែឧសភាកន្លងទៅសាច់ញាតិនិងអ្នកខ្លំមើលសិទ្ធិមនុស្សបានទាមទារឲ្យដោះលែងបរិសឈ្មោះបានសំភីដែលជាប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិហើយដែលត្រូវបានរបបលោកហ៊ុនសែនរំលាយប្រចាំខេត្តសៀមរាបរួចទៅហើយអ្នកច្បាប់ថាការ share ឬចែករំលែកនិង likes ឬក៏ចូលចិត្តតាមបណ្ដាញសង្គមនោះមិនទាន់មានច្បាប់ឯណាមកផ្ដំទាទោសនោះទេបាទសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍លម្អិតរបស់លោកមានរិទ្ធជុំវិញរឿងនេះដូចតទៅសាច់ញាតិរបស់ប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិដែលត្រូវរបបលោកហ៊ុនសែនរំលាយប្រចាំខេត្តសៀមរាបលោកបានសម្ភីប្រាប់ថាសកម្មជនគណៈបកប្រឆាំងម្នាក់នេះមិនមានចេតនាណាមួយក្នុងការប្រមាថព្រះមហាក្សត្រនោះទេលោកប្រាប់ថាចេតនារបស់លោកបានសម្ភីគឺគ្រាន់តែចង់ឲ្យអ្នកលេង Facebook វិភាគពីការបង្ហោះនោះតែប៉ុណ្ណោះខ្ញុំឃើញថាទំនងដូចជាគាត់តែហ្នឹងក្នុងចេតនាមួយថាគាត់មានការចាប់អារម្មណ៍ក្នុងសង្គមបច្ចុប្បន្នអញ្ចឹងណាបងអញ្ចឹងគាត់មានការជាឆ្អាមានចេតនាមួយយ៉ាងគេខ្ញុំគិតថាគាត់ប្រហាក់ទំនងតែគិតថាតែហ្នឹងទៅដើម្បីឲ្យអ្នកដទៃគេបានធ្វើការវិនិច្ឆ័យថាតើអ្នកដែលផុសចឹងអញ្ចឹងវាស័ក្តិសមឬអត់អញ្ចឹងណាបងដើម្បីឲ្យគេមានវិនិច្ឆ័យទៅលើរូបភាពដែលគេបានផុសម្ចាស់ដើមហ្នឹងណាបងប្រធានសាលាដំបងខេត្តសៀមរាបនិងជាចៅក្រមស៊ើបសួរលោកងួននារាកាលពីល្ងាចថ្ងៃទី20ឧសភាបានចេញដីកាបង្គាប់ឲ្យឃុំខ្លួនជនត្រូវចោទឈ្មោះបានសំភីអាយុ70ឆ្នាំរស់នៅភូមិពន្លឺព្រះផុសឃុំកំពង់ក្តីស្រុកជីក្រែងខេត្តសៀមរាបមានមុខរបរជាជាងកាត់សក់លោកត្រូវបានដាក់ឲ្យស្ថិតក្រោមការពិនិត្យពីតុលាការពីបទប្រមាថចំពោះអង្គព្រះមហាក្សត្រកាលពីថ្ងៃទី13ខែឧសភាស្របតាមមាត្រា437ស្ទួននៃច្បាប់ស្ដីពីវិសោធនកម្មក្រមព្រហ្មទណ្ឌចៅក្រមស៊ើបសួរលោកងួនណារ៉ាបានបញ្ជាឲ្យសមត្ថកិច្ចនាំខ្លួនជនត្រូវចោទទៅពន្ធនាគារខេត្តសៀមរាបរងចាំមានសេចក្តីសម្រេចជាថ្មីដែលមិនទាន់កំណត់ពេលវេលាជាក់លាក់ក្នុង Facebook របស់ឈ្មោះបានសំភីកាលពីថ្ងៃទី13ខែឧសភាលោកបានแชร์វីដេអូខ្លីមួយស្ដីពីទុកលំបាករបស់អ្នកភូមិស្រែកោនៅខេត្តស្ទឹងត្រែងដែលបានរងគ្រោះពីការអភិវឌ្ឍទំនប់វារីអគ្គិសនីសេសានក្រោម2ព្រមទាំងរូបថតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយភរិយានិងរូបដាច់ដែលឡែកមួយទៀតគឺព្រះឆាយាល័ក្ខណ៍ព្រះមហាក្សត្រគង់ក្នុងឡានការแชร์នោះ
គឺចេញពី Facebook ដើមឈ្មោះខ្មែរ Thatcher ដោយលោកបានសម្ភីមិនបានសរសេរអ្វីបន្ថែមនោះទេ Facebook ឈ្មោះខ្មែរ Thatcher បានសរសេរនៅក្នុងសំណេរដើមថានេះជាលទ្ធផលរបស់ភេរវជនហ៊ុនសែននិងស្ដេចខ្លែងខ្លាយឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិលោកមេធាវីផែងហេងពន្យល់ថាមិនទាន់មានច្បាប់ណាចែងអំពីទោសទណ្ឌនៃការ Share ឬ Like នៅក្នុង Facebook នោះទេដូច្នេះបែបតាមរដ្ឋធម្មនុញ្ញបើគ្មានច្បាប់ចែងគឺគ្មានទោសនោះទេ Facebook ឬក៏រឿងប្រព័ន្ធ IT តាម Facebook ហ្នឹងថាដូចជាវាមិនទាន់ច្បាប់ណាសរសេរពី Share ឬក៏ Like ហ្នឹងវាមានទោសឬក៏ស្អីយ៉ាងម៉េចអាហ្នឹងវាអត់មានអត់មានទាន់មានច្បាប់អីអញ្ចឹងឯតាមរដ្ឋធម្មនុញ្ញបើសិនជាមិនមានច្បាប់ចែងមិនអាចទាន់ទេទោសបានទេការចាប់ខ្លួនប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិនេះដែលត្រូវរបបលោកហ៊ុនសែនរំលាយគឺជាការចាប់ខ្លួនលើកទី2ក្រោយពេលដែលក្រុមតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចនាំគ្នាអនុម័តវិសោធនកម្មក្រមព្រំពំទានដល់ចម្រងចម្រាស់ពាក់ព័ន្ធនឹងអំពើប្រមាថអង្គព្រះមហាក្សត្រកាលពីខែកុម្ភៈកាលពីថ្ងៃទី13ឧសភាសមត្ថកិច្ចបានចាប់ខ្លួននាយកសាលាបឋមសិក្សាម្នាក់នៅខេត្តកំពង់ធំឈ្មោះខៀងណាវីអាយុ50ឆ្នាំក្រោយពីនាយកសាលារុកនោះបានបញ្ចេញមតិនៅក្នុងប្រអប់បញ្ចេញមតិឬខ្ទង់ comment ក្នុងន័យថាព្រះមហាក្សត្រនិងសមាជិករាជវង្សដទៃទៀតបានចូលដៃចូលជើងជាមួយរបបលោកហ៊ុនសែនក្នុងការរំលាយគណៈបកសង្គ្រោះជាតិកន្លងមកអ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាត6លោកសឹងសែនករណាស្នើឲ្យសមត្ថកិច្ចពិចារណាម្ដងទៀតក្នុងការដាក់ទោសពលរដ្ឋពាក់ព័ន្ធនឹងទោសប្រមាថព្រះមហាក្សត្រនេះសង្គមស៊ីវិលមើលឃើញថាច្បាប់ដ៏ចម្រូងចម្រាសដែលវិសោធនកម្មដាក់ទោសអ្នកប្រមាថព្រះមហាក្សត្រនៅមិនទាន់ត្រូវបានផ្សព្វផ្សាយឲ្យបានទូលំទូលាយនោះទេខណៈដែលអ្នកប្រើប្រាស់ Facebook ខ្លះអាចនៅមិនទាន់ដឹងអំពីវិធីប្រើប្រាស់នៅឡើយផងច្បាប់ថ្មីដែលក្រុមតំណាងរាស្ត្រនៃរបបក្រុងភ្នំពេញធ្វើវិសោធនកម្មចែងថាប្រសិនបើតុលាការរកឃើញថាជនត្រូវចោទពិតជាបានប្រមាថអង្គព្រះមហាក្សត្រមែននឹងត្រូវជាប់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ10លានរៀលឬស្មើនឹងប្រាក់500ទៅ2500ដុល្លារអាមេរិកក៏ប៉ុន្តែវិសោធនកម្មក្រមព្រំប្រទានថ្មីនេះគេមិនឃើញមានបញ្ញត្តិចែងណាមួយគ្របដណ្ដប់ដល់ការគ្រប់គ្រងប្រព័ន្ធសង្គម Facebook នោះឡើយជាគោលការណ៍គតិយុត្តនៅក្នុងប្រទេសដែលមាននីតិរដ្ឋបើគ្មានច្បាប់ចែងគឺគ្មានទោសខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងជាទីមេត្រីលោកនាងកំពុងទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington ជុំវិញរឿងប្រើប្រាស់បណ្ដាញសង្គម Facebook ដែលគ្មានការគ្រប់គ្រងនេះដែរក្រសួងសុខាភិបាលប្រមានចាត់វិធានការផ្លូវច្បាប់ចំពោះម្ចាស់ទំព័រ Facebook ចំនួន4ដែលបានផ្សព្វផ្សាយផលិតផលសម្រាប់ទំងន់ឈ្មោះថា Lindsay និងផលិតផលជំនួយផ្លូវភេទបរិសុទ្ធឈ្មោះថា Kingman ដែលសុទ្ធតែជាផលិតផលមិនទាន់ចុះបញ្ជីការនិងគ្មានច្បាប់អនុញ្ញាតបើកក្រុមហ៊ុននៅក្រសួងសុខាភិបាលនៅឡើយសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលចេញផ្សាយនៅថ្ងៃទី26ខែឧសភានេះឲ្យដឹងថាទំព័រ Facebook ឈ្មោះថាមុនស្នេហ៍បរិស Monalika ANYFC និងទំព័រ Facebook ឈ្មោះថា Lindsay Cambodia Original បានផ្សព្វផ្សាយបំផ្លាស់ពីការពិតក្រសួងនឹងចាត់វិធានការចំពោះម្ចាស់ទំព័រ Facebook ទាំង4នេះតាមច្បាប់វិសោធនកម្មច្បាប់ស្ដីពីការគ្រប់គ្រងអសត់ម្ចាស់ទំព័រ Facebook Lindsay Cambodia Original ទទួលស្គាល់ថាផលិតផលរបស់ខ្លួនពិតជាមិនទាន់បានចុះបញ្ជីការពិតមែនតែលោកអះអាងថាលោកកំពុងរត់ការរៀបចំឯកសារដើម្បីធ្វើការចុះបញ្ជីការនៃផលិតផលទាំងនេះទោះជាយ៉ាងនេះក្តីលោកបដិសេធចំពោះការផ្សាយដែលថាផលិតផលរបស់លោកប៉ះពាល់នឹងគ្រោះថ្នាក់ចំពោះសុខភាពលោកថាផលិតផលរបស់លោកជាផលិតផលល្បីដែលមានការទទួលស្គាល់ពីក្រៅប្រទេសនិងមិនធ្លាប់មានអតិថិជនណាម្នាក់ធ្លាប់ទទួលរងគ្រោះដោយសារការផលិតដោយសារការប្រើប្រាស់ផលិតផលនេះឡើយក្រសួងសុខាភិបាលបញ្ជាក់ថាការចាត់វិធានការទាំងនេះគឺដើម្បីបញ្ជៀសកុំឲ្យពលរដ្ឋបាត់បង់ថវិកានិងប៉ះពាល់សុខភាពឬអាចឈានដល់ការបាត់បង់អាយុជីវិតថែមទៀតផងបលនាងជាទេមេត្រីព័ត៌មានចុងក្រោយសម្រាប់ថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងរឿងថ្នោតវិញម្ដងកសិករខ្មែរមួយចំនួននៅតែបន្តប្រកបមុខរបរឡើងថ្នោតបន្ថែមទៅលើការងារស្រែចម្ការដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារតើមានមូលហេតុអ្វីខ្លះដែលកសិករនៅតែនិយមប្រកបមុខរបរឡើងថ្នោតបើទោះបីជាមុខរបរនេះទទួលបានប្រាក់ចំណូលក៏ទាបចំណាយកម្លាំងពលកម្មក៏ច្រើនហើយផ្សងគ្រោះថ្នាក់ខ្ពស់ទៀតផងនោះបាទសូមទស្សនាសេចក្តីរាយការណ៍របស់លោកសេកបណ្ឌិតជុំវិញរឿងនេះដូចតទៅកសិករឡើងថ្នោតវ័យ56ឆ្នាំម្នាក់លោកសុកអេងរស់នៅភូមិត្រៀត្បូងឃុំស្រែថ្មីក្នុងស្រុករលាភីមិនអាចកំណត់ពេលវេលាឡើងថ្នោតបានទៀងទាត់
ឬក៏ក្រោកពីព្រលឹមស្រាងស្រាងរៀបចំបំពង់ដោយការពីវ័យក្មេងដែលនៅដៃរឹងស្មាមមបានទេព្រោះលោកមានបញ្ហាសុខភាពនិងដៃម្ខាងទៀតឈឺកាលពីប្រមាណ6ឆ្នាំមុនលោកធ្លាក់ពីលើដើមត្នោតកម្ពស់ប្រហែល20ម៉ែត្របណ្ដាលឲ្យខ្លួនប្រាណលោកក្រំគ្រានិងដៃឆ្វេងស្ពឹកស្ទើរតែពិការទាំងស្រុងបច្ចុប្បន្នលោកសុកអេងបានតស៊ូឡើងត្នោតក្នុងមួយថ្ងៃប្រមាណ10ដើមសម្រាប់រមាស់ជាស្គរនិងបំបៅមេទឹកត្នោតជូរលក់បានប្រាក់ចន្លោះពី 17,000 រៀលទៅជាង 20,000 រៀលក្នុងមួយថ្ងៃមុខរបរនេះមិនអាចធ្វើឲ្យជីវភាពគ្រួសាររបស់លោកធូរធារបានឡើយប៉ុន្តែលោកអាចចិញ្ចឹមក្រពះ2នាក់ប្តីប្រពន្ធនិងកូនប្រុសនៅលើម្នាក់ទៀតបានបន្ទាប់ពីកូនបងបង7នាក់ផ្សេងទៀតបានរៀបការរួចហើយចាក់ចែងទៅរស់នៅបែបផ្ទះផ្សេងផ្សេងគ្នាអស់វាយ៉ាប់ដែររឿងរបរនេះប៉ុន្តែយើងទៅរបរផ្សេងទៀតអត់បានអញ្ចឹងហើយយើងចាប់អាជីពនឹងទៅទោះបីដោះស្រាយក្នុងជីវភាពក្នុងគ្រួសារលោកសុកអេងកើតនៅក្នុងគ្រួសារកសិករក្រីក្រមួយនៅក្នុងឃុំទឹកហូតនឹងមានបងប្អូនប្រុសស្រី10នាក់លោកចេះឡើងថ្នោតតាំងពីអាយុ13ឆ្នាំនៅគ្រាដែលលោករស់នៅជាមួយនឹងឪពុកម្ដាយប៉ុន្តែក្នុងរបបខ្មែរក្រហមលោកបានបែកបាក់គ្រួសារនិងបានបោះបង់មុខរបរនេះចោលក្រោយឆ្នាំ1979លោកនិងភរិយាក្រោយដែលខ្មែរក្រហមចាប់សំផ្គុំជាប្តីប្រពន្ធបានចាប់យកមុខរបរឡើងថ្នោតនេះជាថ្មីម្ដងទៀតនៅក្នុងភូមិត្រីក្នុងស្រុកបរិបូរខេត្តកំពង់ឆ្នាំងកំពុងដាក់ពពិលក្នុងបំពង់ក្រោមដើមត្នោតក្បែរផ្ទះបំរុងនឹងឡើងដាក់ទឹកត្នោតលោកសុកអេងបានរំលឹកថាក្រោយពីបែករបបប៉ុលពតភ្លាមៗលោកមានលទ្ធភាពឡើងត្នោតចន្លោះពី15ទៅ20ដើមក្នុងមួយថ្ងៃលោកគៀបរិទ្ធផ្កានិងចិត្តត្រងយកទឹកត្នោតបានច្រើនគួសមដើម្បីរងាស់ជាស្គរបបៅធ្វើមេទឹកត្នោតជូរនិងទុកទឹកត្នោតផ្អែមផ្លាស់សម្រាប់រែកលក់បដូរយកប្រាក់ឬក៏ដូរអង្ករកាលនោះទឹកត្នោតផ្អែមមួយបំពង់លោកដូរអង្គរបានមួយកំប៉ុងចំណែកស្ករ1គីឡូក្រាមលក់បានប្រមាណ500រៀលនិងទឹកថ្នោតជូរមួយបំពង់លក់បានប្រមាណ800រៀលលោកសុកអេងគឺជាកសិករឡើងថ្នោតម្នាក់ក្នុងចំណោមកសិករឡើងថ្នោតនៅក្នុងភូមិរបស់លោកជាង30គ្រួសារផ្សេងទៀតប៉ុន្តែអ្នកឡើងថ្នោតដែលមានវ័យចំណាស់ឬអ្នកឡើងថ្នោតតាំងពីឆ្នាំ1979មកនោះគឺមានតែរូបលោកនឹងបរោះក្នុងភូមិ២អ្នកផ្សេងទៀតប៉ុណ្ណោះសប្តាហ៍ថ្ងៃនេះកសិករបានងាកមកឡើងថ្នោតបំបៅមេធ្វើទឹកថ្នោតជូរឬក៏យកទឹកថ្នោតផ្អែមលក់ចំនួនការរងាស់ស្ករដោយសារតែខ្វះអុសដុតនិងហត់នឿយខ្លាំងពេកលោកសុកអេងប្រកាន់ចំហថានឹងមិនឲ្យកូនឬក៏ចៅចាប់យកមុខរបរឡើងថ្នោតនេះបន្តទៀតទេបើទោះបីជាកូនកូនបង្ការរបស់លោកពុំមានអ្នកណាបានរៀនសូត្រខ្ពង់ខ្ពស់ឬមានការងារធ្វើធំដុំក្រៅពីការងារសំណង់នឹងកាត់ដេរនៅតាមរោងចក្រយ៉ាងណាក្តីលោកបានចំណាយពេលវេលាស្ទើរពេញមួយជីវិតរបស់ខ្លួនជាមួយនឹងមុខរបរឡើងថ្នោតនិងធ្វើស្រែចម្ការបន្តិចបន្តួចម្នាក់ឯងដោយសារតែលោកពុំមានជំនឿធ្វើមុខរបរផ្សេងទោះយ៉ាងណាក្តីនៅលើទឹកដីស្រុករលាភីដែលមានដើមថ្នោតច្រើនជាងគេក្នុងខេត្តកំពង់ឆ្នាំងនោះមានអ្នកឡើងថ្នោតក្មេងចាស់ជាច្រើនអ្នកនៅចាប់អារម្មណ៍នឹងមុខរបរមួយនេះនៅឡើយដោយសារតែកសិករខ្លះអាចទាញយកប្រាក់កម្រៃពីការលក់ទឹកត្នោតជូរបានកម្រៃចន្លោះពី 60,000 ទៅ 100,000 រៀលក្នុងមួយថ្ងៃក្នុងមួយថ្ងៃមួយថ្ងៃពួកគេត្រូវឡើងត្នោតចន្លោះពី20ទៅ30ដើមដើម្បីទទួលបានទឹកត្នោតប្រមាណ180លីត្រឬស្មើនឹង6កានទឹកត្នោតផ្អែមនិងទឹកត្នោតជូរដែលលក់នៅក្នុងក្រុងកំពង់ឆ្នាំងបច្ចុប្បន្នភាគច្រើនមានប្រភពចេញពីភូមិត្រាត្បូងភូមិត្រាជើងនិងភូមិអណ្ដងរុស្សីនៃឃុំស្រែថ្មីស្រុករលាភីទឹកត្នោតមានអនាម័យនិងគ្មានជាតិគីមីដោយសារវត្ថុធាតុដើមផ្សំធ្វើជាទឹកត្នោតជូរមានតែសម្បកកកោះឬក៏សម្បកស្ដៅចំណែកទឹកត្នោតផ្អែមគេប្រើសម្បកដើមពពិលដោយមិនប្រើម្សៅគីមីដាក់នៅក្នុងបំពង់ដើម្បីកាត់ទឹកត្នោតឲ្យរងថ្លានោះទេខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនអរគុណឲ្យសុំធីសំណងទីអោយធ្វើរៀនបានលោកអ្នកនាងទៅបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុនរ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា